ជម្រាបសួរបងប្អូនថ្ងៃនឹងនាំបងប្អូនមកស្គាល់ត្រប់មកប្រភេទមើលទៅស្អាតមែនទែនប្លែកភ្នែកអញ្ចឹងណាហើយបងប្អូនខ្លះក៏ប្រហែលជាមិនដែលស្គាល់ឬក៏មិនដែលឃើញដែរអញ្ចឹងនេះត្រប់ប្រភេទនេះគឺកម្របានឃើញហើយវាមានសម្រស់ស្រស់ស្អាតនេះបងប្អូនមើលទៅនេះយើងអាចគូភ្នែកអីលេងណាធ្វើដូចរូបគោរូបសេះរូបអីបានស្អាតមែនទែននេះហើយត្រប់នេះជាទូទៅគេយកវាធ្វើជារុក្ខជាតិលម្អដោយសារតែវាស្អាតអញ្ចឹងណាអញ្ចឹងគេអត់សូវយកវាហូបទេដោយសារអីគេអត់ហូបនិយាយរួមទោះហូបវាមិនពុលក៏វាអត់ឆ្ងាញ់ដែរអញ្ចឹងណានេះអញ្ចឹងបងប្អូនហើយឆ្ងល់ថានេះត្រប់នេះគេហៅត្រប់អីអញ្ចឹងណាអញ្ចឹងត្រប់នេះយើងហៅបានឈ្មោះច្រើនណាប្រទេសគេក៏មានដែរមិនមានតែខ្មែរទេនេះយើងហៅត្រប់លឿងក៏បានយើងហៅត្រប់មាសក៏បានតែនៅខ្មែរយើងនិយមហៅត្រប់តុក្កតាដោយសារអីដោយសាររាងវាដូចតុក្កតាណានេះពេលខ្លះវាចេញតែ3 4ទៅវាឃើញដូចក្បាលសត្វអញ្ចឹងបងប្អូនដាក់ឲ្យចំោះដាក់តែភ្នែកមកគឺសត្វហ្មងហើយយើងទុកបានយូរហើយបើយើងដាំនៅដីនៅផើងវិញពេលវាចេញផ្លែមកច្រើនស្អាតមែនទែនអញ្ចឹងខ្មែរយើងហៅត្រប់តុក្កតាហើយពេលខ្លះវាមានអាឡាយបៃតងនេះឡាយពណ៌បៃតងនេះស្អាតណានៅពេលដែលយើងដាំទៅតាមលក្ខខណ្ឌអាកាសធាតុឬក៏ម្លប់ត្រូវថ្ងៃអីហ្នឹងក៏វាពណ៌វាអាចប្រែប្រួលឆ្នោតអីតាមនឹងដែរនេះត្រប់តុក្កតាបងប្អូនអានេះយើងយកទុកធ្វើពូជដាំធ្វើជាគេហៅថាជាបន្លែឬក៏រុក្ខជាតិលម្អតាំងលម្អគឺស្អាតហើយតិចទៀតយើងនឹងពុះវាមើលគ្រាប់ថាខាងក្នុងវាមិនអញ្ចឹងណាហើយយើងយកវាបដោះអញ្ចឹងចាំមើលបដោះយកកូនសិនចឹងនេះបងប្អូនឥឡូវខ្ញុំនឹងយកត្រប់ហ្នឹងយកមកពុះឲ្យបងប្អូនមើលថានៅក្នុងហ្នឹងវាមានសភាពបែបណាឥឡូវយើងមើលទៅនេះអូខេឥឡូវយើងពុះហើយបងប្អូនឃើញនេះស្អាតមែនទែនគ្រាប់វាច្រើនហើយសាច់វាហ្នឹងក៏សស្គុះដែរបាទមើលជាក់ស្ដែងណាគ្រាប់វាហើយនិយាយពីសាច់វាវិញដូចសាច់ត្រប់ស្វាយយើងឬយើងហៅត្រប់កកោសាច់វាដូចគ្នាអញ្ចឹងក៏ប៉ុន្តែត្រប់នេះបងប្អូនហើយឆ្ងល់ថាបើវាស្អាតអញ្ចឹងយើងហូបបានអត់នេះខ្ញុំក្តិចឲ្យមើលថាសាច់វាទន់អញ្ចឹងហើយខ្ញុំយកមកលិតថាសាច់វាហូបបានអត់អញ្ចឹងសាច់វាហូបអត់បានទេបងប្អូនគឺវាមានលក្ខណៈរាងល្វីងហើយខាកពុលណាយើងហូបអត់បានទេអូខេអញ្ចឹងក៏ប្រាប់បងប្អូនប៉ុណ្ណឹងអញ្ចឹងយើងអាចដាំជាលក្ខណៈត្រប់លម្អបានហើយវីដេអូបន្ទាប់នេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបបដោះវាងាយទេបងប្អូនគាត់យកគ្រាប់វាមកហើយយកទៅរាយលើដីដែលយើងរៀបចំទៅលុបដីស្រោចទឹកទៅជាការស្រេចចំពោះបងប្អូនដែលចង់យកគ្រាប់វាទុកធ្វើពូជបន្តទៀតអាចយកវាដូចខ្ញុំចេះមកឆ្កឹះវាអស់មកហើយលាងទឹកឲ្យស្អាតហើយយើងដាក់ហាលវាតែកុំឲ្យចំថ្ងៃយើងហាលវាឲ្យមានពលឺចំពលឺថ្ងៃទៅយើងអាចទុកបានណារាប់ខែរាប់ឆ្នាំហើយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនអាចតាមដានបន្តទៀតចុះអរគុណ